សូមជម្រាបសួរនិងសូមស្វាគមន៍មកកាន់ Channel Dalene TV ថ្ងៃនេះដែរយើងមកធ្វើម្ហូបងាយងាយណាចាគឺចៀនពងទាសាបជាមួយនឹងទឹកត្រី7ទុំណាចាតោះអញ្ចឹងជាមួយគ្រឿងផ្សំរបស់យើងមានពងទា5គ្រាប់ខ្ញុំដាក់5គ្រាប់ណាចាហើយ7ទុំស្ករសប៊ីចេងអំបិលស្លឹកខ្ទឹមថែមម្ទេសបន្តិចមកមើមខ្ទឹមទឹកត្រីហើយនឹងប្រេងសណ្តែកណាចាតោះអញ្ចឹងយើងចាប់ផ្ដើមធ្វើទាំងអស់គ្នាណាចាអញ្ចឹងជាដំបូងខ្ញុំដាក់7ទុំច្បាច់ជាមួយនឹងទឹកយើងយកទឹកឆ្អិនហ្នឹងណាយើងច្បាច់វាឲ្យចេញជាតិពី7ហ្នឹងមកចាឥឡូវយើងច្បាច់7ហ្នឹងឲ្យហើយយើងត្រងវាយកទៅទឹកមកបានហើយបន្ទាប់មកទៀតយើងដាក់អំបិលយើងប្រហែលមួយចុងស្លាបព្រាមកចាប៊ីចេងស្ករសចាស្ករសយើងដាក់ឲ្យរៀងច្រើនបន្តិចណាភាសាយើងចង់បានរសជាតិជូរផ្អែមណាចាបន្ទាប់មកទៀតយើងដាក់ទឹកត្រីអញ្ចឹងបន្ទាប់ប៉ុណ្្នឹងគឺយើងចៀនពងទាសិនណាចាតែអញ្ចឹងបន្តពីជៀនពងទារបស់យើងហើយហើយយើងចាប់ផ្ដើមធ្វើទឹកសុំម្ដងណាគឺយើងរំលីងខ្ទឹមឲ្យឈ្ងុយមកណាបន្តមកយើងចាក់អាទឹកអំបិលទុំដែលយើងបានលាយគ្រឿងហើយមិញហ្នឹងឆាវាណាបន្តពីទឹកត្រីរបស់យើងពុះហើយយើងដាក់ពងទាចូលទៅយើងចង់យកទៅស្រោចក៏បានតែខ្ញុំយកមកដាក់អញ្ចឹងដើម្បីឲ្យវារៀងចូលជាតិទៅក្នុងពងទាបន្តិចណាចាឥឡូវឆ្អិនហើយយើងដួសមកដាក់ចានចឹងមកហើយយើងរោយស្លឹកខ្ទឹមបន្តិចទៅបងប្អូនចូលចិត្តម្ទេសក៏ដាក់ម្ទេសបន្តិចទៅជាការស្រេចណាចាចាសូមអរគុណសម្រាប់ការចូលទស្សនាវីដេអូនេះចាបើសិនជាចូលចិត្តវីដេអូនេះសូមជួយចុច Like និងជួយចុច Subscribe ដើម្បីទទួលបានវីដេអូថ្មីចាជួបគ្នានៅវីដេអូក្រោយ